ហាស់និងមានប្រសិទ្ធភាពខ្ពស់ត្រឹមតែ7ថ្ងៃជាមួយនឹងរូបមន្តងាយៗនេះសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើឲ្យស្បែកទន់មាត់រលោងនិងសជាងមុនដោយប្រើសាប៊ូកក់សក់សូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺសាប៊ូកក់សក់ចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូកក់សក់ប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយប្រសិនបើបងប្អូនចង់ទទួលបានស្បែកសស្អាតនិងភ្លឺរលោងជាងមុនរូបមន្តនេះមានប្រសិទ្ធភាពដូចជាដាក់វីតាមីនលើស្បែករបស់បងប្អូនអញ្ចឹងឥឡូវនេះសូមដាក់ស្ករសចំនួន3ស្លាបព្រាបាយបន្ទាប់មកសូមដាក់ម្សៅឆាឬម្សៅពោតចំនួន1ស្លាបព្រាបាយប្រសិនបើបងប្អូនមិនមានម្សៅឆាទេបងប្អូនអាចប្រើម្សៅអង្ករជំនួសក៏បានដែរសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមខាត់ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដាច់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅទន់រលោងនិងភ្លឺថ្លាជាងមុនបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនជិះចាត់វីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ត